តែលេខ113ទៀតបន្តខ្ញុំកណ្ដាស់បាទសំដែងខ្ញុំទីកិច្ចការងារដ៏សំខាន់របស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គទ្រង់ប្រទាននៅឱវាទណាដូចតែឥឡូវនេះយើងស្ដាប់ព្រះធម៌យើងសិក្សាដើម្បីឲ្យបានយល់ហើយប្រយោជន៍នៃការយល់ហ្នឹងគឺសំខាន់ជាងកិច្ចការងារណានាទាំងអស់ក្នុងជីវិតរបស់យើងទៀតណាដែលយើងបានស្ដាប់យើងសិក្សានេះណាគឺសំខាន់ជាទីបំផុតយើងធ្វើការងារដើម្បីបានទ្រព្យសម្បត្តិហើយប៉ុន្តែអាហ្នឹងគឺគ្រាន់តែដើម្បីចិញ្ចឹមជីវិតទេតាណាហើយបើយើងទៅធ្វើការងាររវល់មួយថ្ងៃមួយថ្ងៃដើម្បីតែចិញ្ចឹមជីវិតទេយើងមុខតែបរាជ័យពីព្រោះអីពីព្រោះយើងមិនអាចច្បាំងជាមួយមច្ចរាជឈ្នះយើងសពថ្ងៃទៅធ្វើការងារចិញ្ចឹមជីវិតខំទទួលទានគឺដើម្បីតស៊ូជាមួយមច្ចរាជហ្នឹងតើដូច្នេះបើការរវល់របស់យើងដើម្បីតែជីវិតនេះទេមុខតែទទួលបរាជ័យវាអត់មានបានជោគជ័យអីទេហើយរវល់ឥតប្រយោជន៍ទៅមកជីវិតនឹងតែម្ដងទៅណាពួកយើងថាប្រយោជន៍ទេប៉ុន្តែដល់ទទួលគ្នានឹងសេចក្តីស្លាប់វាបញ្ចប់ត្រឹមប៉ុណ្្នឹងហើយយើងមានបានអីទៀតណាព្រោះការប្រឹងប្រែងរបស់យើងដើម្បីឲ្យរស់ហើយដល់ទៅទីបំផុតវាមិនរស់គឺថាត្រូវខូចខាតទាំងអស់ត្រូវខូចខាតទាំងអស់ដោយកិច្ចការងារដែលយើងប្រឹងដល់ទីបំផុតវាត្រូវវិនាសដោយភ្លើងឆេះដោយទឹកលិចអាហ្នឹងវិនាសទៅទាំងអស់ចឹងយ៉ាងណាមកជីវិតរបស់យើងគឺត្រូវវិនាសទាំងអស់នៅពេលស្លាប់ហ្នឹងឯងអាហ្នឹងរឿងអ្វីៗក្នុងបច្ចុប្បន្នដូច្នេះការប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិធ្វើការងារដើម្បីរស់នេះគឺមិនមែនគ្រាន់តែដើម្បីរស់ទេគឺយកការរស់នេះមកសិក្សាមករៀនសូត្រទៀតសំខាន់ណាស់ការសិក្សារៀនសូត្រអញ្ចឹងបានយើងត្រូវជ្រើសរើសសិភើសម្រាប់មើលក៏យើងត្រូវជ្រើសរើសការស្ដាប់ការសិក្សានេះដើម្បីកុំឲ្យវាខាតទ្រព្យសម្បត្តិខាតពេលវេលាអញ្ចឹងយើងមានបត្រៃ3ដកនេះដែលយើងបានចូលមកក្នុងសាសនាជាភពលៀបសំណាងយើងបានជួបពុទ្ធដីកាមានជំរឿជ្រើណាទោះជាគាត់សិក្សារៀនសូត្រផ្លូវលោក30-40ឆ្នាំណាមានសញ្ញាបត្រពងពោះយ៉ាងណាក៏ដោយដល់គាត់ចូលមកសិក្សាពុទ្ធសាសនាគាត់ឃើញតែព្រះធម៌នៅពីលើការចេះដឹងរបស់គាត់ជានិច្ចណាហ្នឹងទៀតព្រះធម៌គឺនៅពីលើគាត់ហ្មងពាក្យថានៅពីលើការចេះដឹងរបស់គាត់ហ្នឹងគឺចង់និយាយថាគឺគាត់នៅតែគិតនៅតែស្រាវជ្រាវតទៅទៀតបានដឹងបន្តិចម្ដងរហូតបានន័យថាគាត់មិនទាន់បានចេះដឹងទៅតាមព្រះធម៌ដែលព្រះសម្ដែងមកហ្នឹងទៀតពីព្រោះការពិតនៃជីវិតដែលត្រូវអប់រំតាមរយៈនៃចិត្តស្ងប់ផងតាមរយៈនៃវិបស្សនាផងដើម្បីឲ្យឃើញការពិតដូច្នេះព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងដោយសัพពញ្ញត្តិញ្ញាណគឺសម្ដែងដោយបញ្ញារបស់ព្រះពុទ្ធ
ហើយយើងយកបញ្ញាសាមញ្ញយើងទៅទទួលយកពាក្យហ្នឹងម្ល៉េះហើយវាមិនងាយអីទទួលព្រឹកបានទាំងអស់ទេអាហ្នឹងយើងត្រូវឲ្យយល់ធัวក្នុងបត្រៃបីដកព្រពុទ្ធដីកាព្រះអង្គសំដែងដោយបញ្ញារបស់ព្រពុទ្ធបញ្ញាអ្នកត្រាស់ដឹកហើយបញ្ញាយើងធម្មតាទៅទទួលពាក្យទាំងអស់ហ្នឹងវាងាយអីទៅបានយល់ដឹងសព្វគ្រប់វាទាល់តែប្រឹងប្រែងបរិបត្តិអប់រំបញ្ញាហ្នឹងឲ្យចម្រើនឡើងចម្រើនឡើងទៅកាន់តែឃើញកាន់តែយល់ទៀតដូច្នេះទៅអ្នកប្រាជ្ញទាំងឡាយកាលណាបើចូលមកសិក្សាពុទ្ធសាសនាគឺត្រូវតែព្រមធ្វើខ្លួនឯងនឹងជាសិស្សរបស់ពុទ្ធចឹងតែហ្មងទេណាមិនអាចមានដំណួតអួតអាងថាក្រំបើថាពូកែអីទៅកើតទេបើពីខាងទេបាទណឹងដូច្នេះសិនោះញាតិញោមស្រីប្រុសម៉ែយើងនឹងដែលធ្លាប់តែប្រាប់អានពុទ្ធសាសនាពីជីដូនជីតាមកហើយមួយចំនួនដែលបានបោះបង់ចោលព្រះសម្មាសម្ពុទ្ធនេះមកអំពីមិនស្គាល់ពុទ្ធណាមិនស្គាល់ព្រះសម្មាសម្ពុទ្ធបានមកជួបពុទ្ធហើយបោះបង់ចោលពុទ្ធណាហើយទៅរាប់អានក្នុងលទ្ធិសាសនាដតីសម្គាល់ថាព្រះដតីនឹងប្រសើរពិសេសអាចជួយគាត់បានយ៉ាងនេះមួយយ៉ាងនេះមួយណាវាទៅជាថាប្រពុតនឹងអត់មានសមត្ថភាពអីសម្រាប់ជួយគាត់នឹងខ្វះឧបនិស្ស័យជាមួយព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គដោះស្រាយបញ្ហាជីវិតមនុស្សរហូតដល់ទីបំផុតទុកបានច្រើនជាអណៃច្រើនពន់ពេកទាំងមនុស្សទាំងទេវតាទាំងប្រអិនទាំងប្រព្រំទៀតដែលរាប់ខ្លួនថាជាសាវករបស់ព្រះសម្មាសម្ពុទ្ធហើយអ្វីដែលយើងអាចទទួលបានពីព្រះពុទ្ធនោះគឺព្រះពុទ្ធដីកាប្រធัวដែលប្រសង់រសាទុករហូតមកនេះបើយើងចេះតោះនឹងបបិចិត្តខ្លះអានឹងជាបុគ្គលដែលលោកប្រព្រឹត្តឆ្កំឆ្គងអានឹងក៏ទៅតាមរឿងរបស់យើងទៅចុះទៅតោះជាមួយនឹងប្រសងអង្គនេះប្រសងអង្គនោះជាបុគ្គលតែប្រសងដែលរសាប្រពុតវចនៈមកនេះដែលលោកជាព្រះអរហន្តជាព្រះអរិយបុគ្គលហើយរសាប្រពុតវចនៈឲ្យបានជាបត្រៃបីដកមកនេះគឺជាគុណរបស់ប្រសងហើយប្រសងលោកខំប្រព្រឹត្តបរិបត្តិតាមគឺចូលនៅក្នុងសង្គមសង្ឃនឹងទៀតនឹងជាប្រសងរតនៈរឿងការខុសឆ្គំឆ្គងនៃបុគ្គលខ្លះវាជារឿងធម្មតាទេនៅក្នុងពួកក្រុមណាគណៈណាលទ្ធិណាសាសនាណាបតែងតែមានព្រោះរឿងនឹងជារឿងលោភៈទោសៈមោហៈកិលេសនៅក្នុងមនុស្សម្នាក់ម្នាក់តែដល់យើងសិក្សាគុណប្រពុតគុណពធោគុណប្រសងបានច្បាស់នឹងបានយើងអស់សង្ស័យមានតែសេចក្តីជ្រះថ្លាក្នុងគុណទាំងហើយដល់តែយើងអត់បានសិក្សាអត់បានទទួលយកប្រយោជន៍អំពីព្រះសាសនាយើងអត់ស្គាល់ពុទ្ធហើយចោលព្រះទាំងចោលព្រះចោលព្រះទៅទាំងមូលចឹងទៅដល់ហ្មងទាំងណាព្រះសម្មាសម្ពុទ្ធទៅហើយមនុស្សសលោកយើងហើយបោះបង់ចោលព្រះអង្គមិនដឹងជាថាត្រូវទៅរស់នៅណាទៀតទេមិនដឹងជាថាត្រូវទៅរស់នៅណាយកមកព្រៀបទឹមអីជាមួយព្រះសម្មាសម្ពុទ្ធព្រះ
ระองค์มีในสัพพิญญติญาณเมนกรณ์ตะวิญญาณธรรมดาตรีริสนึกคิดธรรมดาเด้อไว้ได้ที่สิกะไดปึ๊ดเรื่องได้ตรึดังมีปะปันนาสัพพิญญติญาณก็มีปานนั้นโดยគ្នាสัพพิญญติญาณคือปริญญาณរបស់ពុទ្ធបញ្ញារបស់ពុទ្ធនឹងមានប៉ុណ្ណាเรื่องដែលត្រូវដឹងក៏មានតែប៉ុណ្្នឹងដែរទាំងណាហើយមិនមែនគ្រាន់តែឮអញ្ចឹងមកឲ្យយើងជឿទេយើងនឹងយល់ច្បាស់បន្តិចម្ដងបន្តិចម្ដងនៅក្នុងគុណព្រះសម្មាសម្ពុទ្ធតាមរយៈនៃការដែលយើងសិក្សាប្រពុទ្ធដីកាទាំងណាព្រះវាចារបស់ព្រះអង្គធ្វើឲ្យយើងមានបញ្ញាខ្លួនឯងស្គាល់ការពិតខ្លួនឯងណាមិនយើងគ្រាន់តែជឿថាព្រះព្រះប្រកែអស្ចារទៅនោះទេគឺយើងទទួលស្គាល់ពុទ្ធដោយបញ្ញាតាមរយៈនៃព្រះធម៌ព្រះធម៌នាំឲ្យយើងស្គាល់ពុទ្ធណាដែលជាអគ្គបុគ្គលអស្ចារលើលោកសត្ថាទេវៈមនុស្សសានังជាគ្រូជាសាស្តាលើអស់មនុស្សទាំងទេវតាទាំងឡាយទាំងព្រះអង្គប្រុសអង្គុលីមែលឃើញទេសម្រាប់មនុស្សអស់ប្រពន្ធណាហើយតាមធម្មតាយើងនេះកើតទុកមិនសុខចិត្តកើតទុកមិនសុខចិត្តត្រង់តែថាមិនបានជាអង្គុលីមែលមិនទទួលបាបកម្មទៅជារួចពីបាបកម្មចង់ឲ្យអង្គុលីមែលនឹងឯងធ្លាក់នរកទទួលកម្មពីវេរាណាតើថានឹងយុត្តិធម៌ណានឹងតាមចិត្តយើងធម្មតាណាទៀតអ្នកណាមួយធ្វើបាបប្រព្រឹត្តខុសក្នុងសង្គមកំឆ្គងណាមានការប្រព្រឹត្តធ្វើនៅអំពើរំលោភជិះជាន់ដោយប្រការផ្សេងផ្សេងប្រព្រឹត្តអាក្រក់នឹងយើងចង់ឲ្យនឹងឯងទទួលផលឆាប់ឆាប់ណាដល់នៅសក្តិវិន័យវិន័យធ្លាក់នរកធ្លាក់ប្រែតអីចឹងទៅតាមតែចិត្តយើងមិនបានអប់រំហើយសាកសួរបញ្ហាព្រះធម៌ហ្នឹងគឺដល់ច្រើនដែរឆ្ងល់ក្នុងរឿងហ្នឹងតែមិនក៏អ្នកដែលធ្វើបាបចេះតែបានបន់ទទួលបនស័កមានលៀបមានយុះពងពោះប្រសើរទៅអ្នកទៅធ្វើបនអាយុខ្លីអ្នកដែលធ្វើបននឹងចេះតែដដាបទៅដួសចេះតែលើកយកមកសាកសួរអញ្ចឹងទៅទាំងប៉ុន្តែដល់ពុទ្ធបរិស័ទយើងនឹងស្ដាប់ធម៌ច្រើនទៅយល់ថាក្នុងលោកនេះមានហេតុមានផលអស់សង្ស័យហ្មងទាំងរឿងអ្វីអ្វីក៏ជាហេតុផលមិនមែនអ្នកណាជាអ្នកចាត់ចែងហើយក៏មិនមែនជាខ្លួនឯងអ្នកធ្វើក្រណិសន្និមត់ថាយើងធ្វើយ៉ាងនេះយ៉ាងនេះយ៉ាងនេះប៉ុន្តែការពិតក្នុងជីវិតវាជាហេតុផលទៅអំពើដែលធ្វើវាជាហេតុផលសម្រាប់កើតឡើងតាមអំពើជីវិតប្រព្រឹត្តទៅនឹងវាដោយអំណាចនៃហេតុអ្វីអ្វីទាំងអស់វាយុត្តិធម៌គឺបានដូចថាជាធម៌ដែលប្រកបជាមួយនឹងហេតុអាហ្នឹងយុត្តិធម៌ដោយបរមត្ថណាទេបើដោយបញ្ញត្តិវាមានយុត្តិធម៌វាមានអយុត្តិធម៌អានឹងដោយសន្និមត់ក្នុងសង្គមតែដោយបរមត្ថធម៌
ពួកទាំងឡាយប្រព្រឹត្តទៅតាមហេតុគ្មានស្អីមួយដែលសម្រាប់ឲ្យយើងសង្ស័យថាមិនសមអញ្ចឹងមិនសមយ៉ាងនឹងមិនគួរអញ្ចឹងគឺអត់មានទេអត់មានក្នុងគំនិតរបស់យើងមកអត់មានស្អីមួយដែលថាវាមិនសមអញ្ចឹងក្នុងធម្មជាតិនៃជីវិតអាហ្នឹងទេដែលព្រះសិរីបុត្រស្ដាប់ជាដំបូងឲ្យបានសោតាបត្តផលអស់សកាយតិថិពីរឿងតួខ្លួនសត្វបកុលយើងគេជាអ្នកចាត់ចែងអស់ការសង្ស័យអ្វីអ្វីគឺថាអត់មាននៅក្នុងការសង្ស័យថាមិនបានវាអញ្ចឹងវាមិនសមអញ្ចឹងវាមិនគួរអញ្ចឹងគឺអត់មានរលីងនឹងទេដែលជាសត្វតាបណ្ឌបកុលបើលោកដឹងច្បាស់ថាអ្វីអ្វីទាំងអស់វាជាធម្មជាតិក្នុងលោកនេះណាទឹកដីព្រៃភ្នំទន្លេសមុទ្ររហូតមកក្នុងមនុស្សនេះទាំងរូបធម៌ទាំងនាមធម៌រូបកាយហើយនិងចិត្តវិញ្ញាណនេះជាធម្មជាតិទាំងអស់កាលណាបើយល់ថាអ្វីៗជាធម្មជាតិគឺយល់ទៅក្នុងហេតុមួយផលមួយតែប៉ុណ្ណឹងឯងមានតែប៉ុណ្ណឹងទេទេក្នុងធម្មជាតិគឺអ្វីៗអាស្រ័យហេតុកើតឡើងជាផលរបស់ហេតុអត់មានខ្លួនឯងអីដាច់ដោយឡែកទេវាគ្រាន់តែជាផលរបស់ហេតុឬនិយាយថាបច្ច័យអញ្ចឹងក៏បានដែរគឺហេតុដែលវាញ៉ាំងផលឲ្យកើតឡើងដូចយើងផ្ទះដៃទៅសំលេងលាន់ឡើងឬយើងយកខ្នងអាស័យចាស់ចាស់មកគួតគ្នាទៅកម្ដៅកើតឡើងវាមានការគួតនឹងជាហេតុកម្ដៅកើតឡើងជាផលអញ្ចឹងទៅដូចជាផ្លេកបន្ទោវាមានស្អីជាហេតុណាវានាំឲ្យមានផ្លេកបន្ទោស្អីណាជាហេតុដែលនាំឲ្យឮសំឡេងផ្គរឡើងមានអេនធនូវាមានស្អីជាហេតុដែលធ្វើឲ្យយើងមើលទៅឃើញថានឹងជាអេនធនូវាមានតួខ្លួនឯងជាអេនធនូអីអត់ទេណាយើងមើលទៅឃើញអេនតនូមែនប៉ុន្តែវាអត់មានតួខ្លួនអេនតនូនឹងដោយខ្លួនឯងអីទេវាគឺណាពន្លឺថ្ងៃវាចាំងទៅចំចំហាយទឹកចឹងទៅវាមានពន្លឺចឹងកើតឡើងវាមានខ្លួនឯងស្អីដាច់ដោយឡែកផ្សេងរលកទឹកវាមានខ្លួនឯងអីណាផ្សេងពីទឹកស្អីស្អីទាំងអស់ទាំងដីទឹកភ្លើងនាំឲ្យកើតខ្យល់ដីទឹកខ្យល់នាំឲ្យកើតភ្លើងណាដីភ្លើងខ្យល់នាំឲ្យកើតទឹកទឹកភ្លើងខ្យល់នាំឲ្យកើតដីវាអាស្រ័យគ្នាអញ្ចឹងអ្វីអ្វីទាំងអស់រូបកាយនឹងវាអាស្រ័យចិត្តវិញ្ញាណឧបធម្មហើយចិត្តវិញ្ញាណក៏វាអាស្រ័យនឹងរូបកាយរូបកាយក៏អាស្រ័យនឹងអាហារបរិភោគវាមានស្អីដាច់ដោយឡែកជាខ្លួនឯងអាហ្នឹងធម្មជាតិទេម្ល៉េះហើយវាមានស្អីមួយដែលថាកើតឡើងហើយមិនសមហេតុនោះបើវាអត់សមហេតុវាអត់កើតឡើងទេវាអញ្ចឹងហ្មងចឹងណាតលដែលមានហេតុបានកើតឡើងបើអត់ហេតុហើយបង្កប់បញ្ជាដោយអំណាចស្អីគឺអត់បានហ្មងគ្មានអំណាចស្អីមួយមកបង្កប់បញ្ជាថាឲ្យកើតឡើងដោយអត់មានហេតុគឺអត់មានហ្មងចឹងអត់ទេវតាប្រអិនប្រព្រំព្រះអាទិទេពណាក៏អត់អាចប្រព្រឹត្តទៅបានដែរអ្វីអ្វីដែលអត់មានហេតុហើយអាចបណ្ដាលឲ្យកើតឡើងគឺរមែងមិនមានក្នុងលោកនេះទេណាវាមានហេតុដូចផ្លេកបន្ទោដោយអិនតនុតែខ្ញុំលើកតេហោមកអញ្ចឹងស្អីទៀតទាំងអស់ដូចគ្នាទៀតគឺអត់មានការបណ្ដាលមកអំពីវត្ថុស័ក្តិសិទ្ធិរបស់ខ្លាំងពូកែអីទាំងអស់ហើយអ្វីអ្វីដែលកើតឡើងវាប្រែប្រួលអានេះវាជាលក្ខណ្ឌវាជាច្បាប់នៃសង្ខារ
គឺណាសង្ខារអ្វីដែលបច្ច័យតតែងឲ្យកើតឡើងអានឹងហៅថាសង្ខារណាណាអនិច្ចាវតសង្ខារាសង្ខារធោណាគឺសង្ខារទាំងឡាយហ្នឹងមិនទៀងមិនពិតសង្ខារហ្នឹងគឺឧបាទានខណ្ឌ5ទៀតរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងខណ្ឌ5ហ្នឹងមិនទៀងមិនទៀងហ្នឹងវាប្រែប្រួលហើយយើងមើលញាតិញោមតាំងចិត្តឲ្យស្ងប់រងប់មកហើយពិនិត្យមើលទៀតណាពិនិត្យមើលចំពោះអ្វីដែលប្រែប្រួលនេះមានអ្នកណាទៅបង្កប់ឲ្យវាប្រែប្រួលទេមើលកន្លែងហ្នឹងមើលទៀតមើលគណាមានអ្នកណាទៅបង្កប់ឲ្យវាប្រែប្រួលដូចរឿងចាស់ដូចឈឺដូចសក់ស្កូវដូចថ្មិញបាក់ដូចស្បែកជ្រៀងជ្រួញអីចឹងដែលវាប្រព្រឹត្តទៅចឹងមានអ្នកណាមួយទៅបង្កប់មានអ្នកណាទៅបញ្ជាការលើរបស់ហ្នឹងគណាដល់យើងពិនិត្យមើលទៅបានថាអូអត់ទេអត់មានអំណាចស្អីដែលទៅបញ្ជាទៅបង្កប់ឲ្យរបស់នឹងវាប្រែប្រួលទេណាអាហ្នឹងដែរយើងត្រូវយល់ពធរបស់ពុទ្ធដែលព្រះអង្គសម្ដែងមកថាសង្ខារធัวទាំងឡាយណាប្រព្រឹត្តទៅដោយមិនមានអំណាចបង្កប់បញ្ជាទៀតដូច្នេះទាំងការកើតឡើងទាំងការផិតនៅទាំងការប្រែប្រួលទាំងការរលត់ទៅគឺអត់មានអំណាចអ្វីទៅបង្កប់បញ្ជាទេតែអ្វីអ្វីដែលកើតឡើងគឺវាមានហេតុនាំឲ្យកើតឡើងរួចទៅអ្វីដែលកើតឡើងជាសង្ខារហ្នឹងវាផិតនៅក្នុងការប្រែប្រួលរួចទៅវារលត់ទៅវាបាត់ទៅអត់មានទៅផិតនៅអត់មានទៅតាំងនៅក្នុងទីណាទេអ្វីដែលរលត់ទៅនោះដូចផ្លេកបន្ទោអញ្ចឹងកាលដែលកើតឡើងវាអត់មានផ្លូវមកទេហើយកាលដែលវារលត់ទៅក៏វាអត់មានផ្លូវទៅផិតនៅកន្លែងណាដែរវាបាត់សូន្យអញ្ចឹងទៅសង្ខារធัวហ្នឹងវាអញ្ចឹងណាដូច្នេះញាតិញោមសីប្រុសទាំងអស់បានសិក្សាអំពីការពិតនៃធម្មជាតិទៅយល់តែយល់ដល់យល់អញ្ចឹងទៅបានដឹងថាអូបើកុំតែបានស្ដាប់អញអត់បានគិតយល់ទៅក្នុងរឿងហ្នឹងណាដល់ទីបំផុតទៅញាតិញោមសីប្រុសទាំងអស់នឹងបានយល់ដឹងមានសទ្ធាប្រកបទៅដោយបញ្ញាជឿថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងមែនទេទ្រង់ត្រាស់ដឹងនៅការពិតមែនហើយសម្ដែងប្រាប់មកធ្វើឲ្យយើងដឹងតាមអ្វីដែលជាការពិតនៅក្នុងធម្មជាតិនេះរួចតើញាតិញោមស្ថិតនៅក្នុងសភាពនៃបុគ្គលដែលមិនសង្ស័យអស់សង្ស័យអាការដែលអស់សង្ស័យហ្នឹងមិនមែនអស់តែសង្ស័យអស់ទុកអស់កង្វល់ទៀតទេអារឿងដែលយើងទុកកង្វល់ហ្នឹងគឺកើតទុកមិនសុខចិត្តពាក្យថាកើតទុកមិនសុខចិត្តហ្នឹងបានន័យថាអាដែលមិនសុខចិត្តហ្នឹងគឺវាទុកហើយមិនសុខចិត្តគឺចិត្តហ្នឹងមិនសុខវាទុកអាកើតទុកមិនសុខចិត្តហ្នឹងមកអំពីអីណាមកអំពីមិនព្រមជាមួយនឹងការពិតហើយដែលមិនព្រមហ្នឹងមកអំពីអីមកអំពីមិនដឹងថាការពិតហ្នឹងវារមែងយ៉ាងហ្នឹងណាអាហ្នឹងឯងដែលគ្រប់គ្នាមានសេចក្តីទុកហ្នឹងគឺមកអំពីមិនព្រមទៅតាមការពិតដូចជាទុករឿងអីទុករឿងមិនបានស្អីតាមតែបំណងអញ្ចឹងហើយអារឿងដែលមិនបានហ្នឹងវាជាការពិតនៃជីវិតមួយវាមិនមែនអ្នកណាចិត្តប្រាថ្នាចិត្តបានដូចណាទេមិនមែនទេមិនមែនប្រាថ្នាចិត្តបានទេបើប្រាថ្នាចិត្តបានវាអត់មានអ្នកងាប់ទេគឺគ្មានអ្នកណាប្រាថ្នាងាប់ទេ
ណាវានៅរស់ទាំងអស់គ្នាបាត់ហើយវាអត់មាននរណាឈឺទេវាអត់មាននរណាចាស់ទេវាអត់មាននរណាក្រទេវាអត់មាននរណារូបអាក្រក់ទេស្អាតឆ្វង់ឆ្វង់សវណ្ណសវៃទាំងអស់ទៅគ្នាឥឡូវហ្នឹងណាក៏បើអ្វីអ្វីចេះតែបានតាមប្រាថ្នាឬបានតាមការបន់ស្រន់បួងសួងវកវាអត់បានទៅអញ្ចឹងទេអ្វីអ្វីវាមានហេតុទេណាដូច្នេះដល់ទៅយើងយល់យើងស្ងប់រងាប់ចិត្តទៅអ្វីអ្វីដែលកើតឡើងវាមានហេតុដល់ទៅអត់អែតវាអត់មានមានតែកើតទុកមិនសុខចិត្តអីជាមួយអារបស់ដែលអត់កើតឡើងហ្នឹងទៀតណាយើងអត់កើតទុកមិនសុខចិត្តទេគឺស្ងប់រងាប់ចិត្តទៅតែហ្មងទៀតណាហើយតាមពិតណាសេចក្តីសុខរបស់យើងនេះវាមិនមែននៅលើរបស់ដែលបានមកទេយើងកុំច្រឡំថាយើងសុខតលតែយើងប្រាថ្នាអីបានរបស់នឹងមកបានសុខមិនមែនទេសេចក្តីសុខនៃជីវិតរបស់យើងដែលសុខហ្នឹងនៅត្រង់ដែលស្ងប់រងាប់ចិត្តគឺណាល្មមជាមួយគ្នានឹងរបស់ដែលមានដែលបានហ្នឹងឬក៏ថានៅក្នុងការដែលមិនត្រូវការប្រាថ្នាចង់បានអាហ្នឹងទេដែលជាសុខហ្នឹងសេចក្តីសុខវានៅកន្លែងហ្នឹងទេមិនមែនថាប្រាថ្នាឲ្យអត់បានមិនក៏ចេះសុខលោកគ្រូបើអត់បានផងសេចក្តីសុខវានៅត្រង់ដែលថាព្រមតាមដែលមិនបានហ្នឹងចា៎បញ្ហាព្រមតាមដែលមិនបានហ្នឹងណាហើយហ្នឹងឯងដែលនាំមកនៅសេចក្តីសុខមានចាំបាច់បានអីទៀតបើចិត្តហ្នឹងវាសុខទៅហើយនោះមានណាទៀតសេចក្តីសុខហ្នឹងណាមិនតលតែបានមកបានសុខទេអាបានមកហ្នឹងវាគ្រាន់តែសុខមកពេលអមកពេលដោយសារយើងពេញតាមបំណងអញ្ចឹងទៅរួចទៅសេចក្តីប្រាថ្នាហ្នឹងវាត្រូវការតទៅទៀតហើយយើងគិតមើលក្នុងដំណើរជីវិតរបស់យើងដូចជាថាហេតុដែលសម្រាប់ឲ្យអ្វីអ្វីកើតឡើងហ្នឹងវាត្រឹមតែ5,000វាមានកម្រិតប៉ុណ្ណឹងហើយយើងមិនល្មមនឹងអា5,000ហ្នឹងហើយ5,000ហ្នឹងអ្នកណាដែលចាត់ចែងឲ្យមកថាអត់មានអ្នកណាទេគឺហេតុវាសម្រាប់ឲ្យអ្វីកើតឡើងវាមានកម្រិតរបស់វាត្រឹមតែ5,000ហ្នឹងវាមានកម្រិតរបស់វាហេតុហ្នឹងផលក៏ទៅតាមហេតុហ្នឹងដែរទេណាដូចជាភ្លៀងអញ្ចឹងឧទាហរណ៍ណាវាត្រូវភ្លៀងប៉ុណ្ណាមកងូតគណៈវាមិនដល់មកមេធំទេដូច្នេះភ្លៀងក៏ប៉ុណ្ណឹងទៅដោយសារហេតុវាមានត្រឹមតែឲ្យភ្លៀងប៉ុណ្ណឹងវាធម្មជាតិវាមានអញ្ចឹងច្បាប់ធម្មជាតិក្នុងជីវិតរបស់យើងអញ្ចឹងដែរទេវាមានហេតុសម្រាប់ឲ្យយើងមានបានប៉ុណ្ណាគណៈរស់នៅជាមួយកូនចៅបានប៉ុណ្ណាមានភរិយាប៉ុណ្ណាមានស្វាមីប៉ុណ្ណារស់ទទួលទានមានបានប៉ុណ្ណាចំណេះវិជ្ជាយើងរៀនបានត្រឹមប៉ុណ្ណាវាមានហេតុរបស់វាទេមិនមែននិយាយទៅមិនឲ្យយើងប្រឹងទេយើងប្រឹងប៉ុន្តែការប្រឹងរបស់យើងនឹងវាមានកម្រិតនៃការប្រឹងទេវាមានកម្រិតទៅត្រូវបានប៉ុណ្ណាវាមានហេតុចិត្តប្រឹងទៅប៉ុន្តែបានប៉ុណ្ណាគឺត្រូវឲ្យយើងសុខចិត្តទៅប៉ុណ្ណឹងបើយើងមិនសុខចិត្តត្រឹមប៉ុណ្ណឹងទេចង់បាននៅអ្វីអ្វីហួសពីផលសម្រាប់នឹងទៅទៀតលទ្ធផលគឺមានតែទុក្ខប៉ុណ្ណឹងឯងចឹងព្រោះវាមិនអាចបានតាមចង់ដោយតែហេតុទៅត្រូវឲ្យយើងបាន5,000ហើយយើងចង់បាន10,000ចង់បាន100,000អាហ្នឹងយ៉ាងម៉េចចឹងលទ្ធផលគឺយើងនឹងអ្នកទុក្ខ
ព្រោះមិនបានតាមចំណងណាហ្នឹងហើយមនុស្សយើងនឹងចង់អត់មានព្រំដែនទៀតឯចំណែកហេតុវាមានកម្រិតហើយដល់ទៅចំណងអត់មានព្រំដែនអាហ្នឹងឯងបានជាមនុស្សយើងរស់នៅតែជាមួយគ្នានឹងទុក្ខសមុទ័យគឺហេតុនៃសេចក្តីទុក្ខគឺចំណងហ្នឹងឯងពាក្យថាទុក្ខសមុទ័យគឺហេតុនៃទុក្ខហេតុនៃទុក្ខគឺចំណងហ្នឹងមនុស្សយើងរស់នៅជាមួយគ្នានឹងហេតុនៃសេចក្តីទុក្ខហ្នឹងបានជាចិត្តទុក្ខចិត្តសោករួចទៅបន្ទុះតោះឆ្លោះប្រកែកតោះតេងគ្នាណាចុះប្រកែកតោះតេងគ្នាហ្នឹងដោយសារអីដោយសារយើងមិនបានយល់ដឹងអំពីហេតុផលនៃជីវិតហើយសូមឲ្យយើងញោមជ្រាបចូលណាសេចក្តីសុខវានៅក្នុងចិត្តរបស់យើងដែលគ្រប់គ្រាន់ក្នុងចិត្តទេញាតិញោមរស់នៅមានសេចក្តីសុខព្រោះចេះគ្រប់គ្រាន់រស់នៅដោយសេចក្តីគ្រប់គ្រាន់ក្នុងចិត្តហើយបើនិយាយពីគ្រប់គ្រាន់តាមសេចក្តីប្រាថ្នារបស់យើងអត់មានទេគ្មានអីក្នុងលោកនេះមួយសម្រាប់ឲ្យយើងគ្រប់គ្រាន់ទេញាតិញោមពិចារណាមើលចុះសម្បត្តិក្នុងលោកនេះលៀបយោះក្នុងលោកនេះអត់មានស្អីមួយដែលសម្រាប់ឲ្យយើងគ្រប់ទេយើងគ្រាន់តែគិតថាប្រសិនបើបានមកយើងគ្រប់អានោះយើងគិតមុនទេមុនបានទេបើបានមកយើងគ្រប់ហើយលែងចង់បានទេគិតមុនទេតែដល់ទៅពេលបានមកអានោះបានវាកើតបំណងតទៅទៀតដូច្នេះអត់មានស្អីមួយដែលសម្រាប់ឲ្យយើងគ្រប់ទេអត់មានស្អីមួយដែលសម្រាប់ឲ្យយើងក្រន់ទេឲ្យយើងឆ្អែតឆ្អន់ក្នុងចិត្តទេអត់មានជាដាច់ខាតទៀតក្នុងលោកនេះភ្នំមាស២ក៏មិនអាចធ្វើឲ្យមនុស្សម្នាក់ចេះគ្រប់ដែរត្រូវទៅដណ្ដើមភ្នំមាសគេទៀតតែនឹងត្រូវទៅយល់អញ្ចឹងទៀតមកពីអីវាមានហេតុរបស់វាបើយើងចង់សួរថាមកពីអីមកអំពីអ្វីអ្វីទាំងអស់ហ្នឹងដែលយើងបានមកណាវាមិនអាចមកលះតណ្ហារបស់យើងបានទេដូចគំនូរភ្លើងដែលវាឆេះយើងយកអស់បណ្ណាបណ្ណាយកមកដាក់មិនអាចឲ្យភ្លើងនឹងស្ងប់រងាប់ទេវាឲ្យរឹងរឹតតែឆេះឡើងគឺប្រាថ្នាធំឡើងទៀតដូចញាតិញោមធម្មតាអីនេះការចេះដឹងក៏មិនស្ូវមានផ្លូវលោកអីចឹងណាញាតិញោមទៅណាហើយទ្រព្យសម្បត្តិក៏អត់មានច្រើនមើលមានញាតិញោមណាប្រាថ្នាធ្វើប្រធានាធិបតីឯងអត់ទេប៉ុន្តែប្រយ័ត្នប្រយ័ត្នដល់ទៅរៀនទៅបានចេះដឹងទៅតាំងពីក្មេងមកហើយមានទ្រព្យសម្បត្តិពីម៉ែពីឪចែកមកឲ្យក៏មានច្រើនហើយខ្លួនឯងធ្វើការក៏បានច្រើនហើយបានច្រើនប្របិណ្ឌដឹងហើយឈប់ចង់បានអីហើយអត់ទេចង់ធ្វើច្បាយខែតហើយធ្វើច្បាយខែតហើយចង់ឈោះឈ្មោះបោះឆ្នោតធ្វើប្រធានាធិបតីទៀតណាហ្នឹងចំណងអត់មានទីបំផុតទេទៀតណាអាហ្នឹងគឺការចង់ហ្នឹងវាមានអញ្ចឹងអាហ្នឹងគឺចាំអញ្ចឹងណាញាតិញោមចាំអញ្ចឹងទៀតគឺมันអាចធ្វើឲ្យសេចក្តីប្រាថ្នារបស់មនុស្សម្នាក់ឆ្អែតគ្រប់គ្រាន់ទេមានតែការខកចិត្តមានតែការអស់សង្ឃឹមតែប៉ុណ្ណោះទៀតបើញាតិញោមអស់សង្ឃឹមក្នុងអវយវ័យដែលជាសម្បត្តិក្នុងលោកនេះมันអាចធ្វើឲ្យយើងគ្រប់គ្រាន់បានទេយើងគួរបែងងាកមកគ្រប់ប្រធัวដែលធ្វើឲ្យយើងចេះគ្រប់វិញទៅមើលទៀតកាលណាបើយើងចេះគ្រប់អវយវ័យ
ក្នុងលោកនេះទាំងអស់អត់មាននៃអីសម្រាប់យើងទៀតទេដែលមាននៃសំខាន់មកអំពីយើងត្រូវការទៀតតើទៀតតែកាលណាយើងមិនត្រូវការវាអស់នៃវាអស់តម្លៃអីសម្រាប់យើងដូច្នេះបានថាសំខាន់នៅក្នុងចិត្តរបស់យើងទៀតធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺព្រះអង្គសម្ដែងមកហ្នឹងបង្រៀនឲ្យយើងបានដល់កន្លែងហ្នឹងបានដល់កន្លែងដែលធ្វើឲ្យយើងចេះគ្រប់ចេះគ្រាន់ណាតែកាលណាគ្រប់គ្រាន់ហើយគឺគ្រប់ហើយអត់មានស្អីសម្រាប់ឲ្យយើងខ្វះទៀតហើយជាសុខក្នុងជីវិតរបស់យើងទៀតណាអានឹងញាតិញោមទីប្រុសទាំងអស់ពិនិត្យពិចារណាមើលទៅមិនមែនថាអ្នកមានណាបានអ្វីអ្វីច្រើនច្រើនទៅហើយមានសេចក្តីសុខខ្លាំងក្លាដាច់ជាងអ្នកក្រយើងធម្មតាប្រមាណទៅទេអត់មែនហួសទៅប្រមាណទេពីព្រោះធម្មតាវានៅលើចិត្តរបស់យើងយើងអាចបានអាហារបរិភោគធ្វើការងារបានប្រាក់បណ្ដាយើងក៏ចេះសប្បាយជាមួយនឹងរបស់ដែលបាននឹងដែរប៉ុន្តែអារបស់ដែលយើងបាននេះធ្វើការមួយខែបានប្រមាណ1000ដុល្លារគណាអ្នកមានក៏អត់អរទេនឹងប៉ុណ្ណឹងនោះណាប្រសិនបើមួយខែក៏រួចបានប្រហែលតែយើងក៏កើតទុកហ៎ដែលកើតទុកឈឺចិត្តឆ្អិតទ្រូងសឹងចង់កងងាប់ផងដឹងអាជាមួយគ្នានឹងប្រាក់ដែលយើងបានហើយយើងសប្បាយចិត្តដែលយើងខំប្រឹងធ្វើការមួយថ្ងៃ7 8ម៉ោងហើយមួយខែបានប្រាក់ប៉ុណ្ណឹងណាជាមួយអ្នកមានតិចថាឲ្យគាត់មួយខែបានប៉ុណ្ណឹងដែរគាត់ចង់កងងាប់ឥឡូវហ្នឹងបាត់កើតទុកគាត់មិនអអីជាមួយនឹងប្រាក់ដែលយើងបានទេទៀតដូច្នេះដល់តែពេលដែលគាត់អនឹងគាត់បានប្រាក់ប៉ុណ្ណាក៏គាត់មិនមែនកម្រិតនៃការអមិនមែននិយាយពីចំនួនទ្រព្យទេអាកម្រិតនៃការអរបស់គាត់អាការសុបាយរបស់គាត់នឹងមិនមែនហួសអំពីយើងអ្នកធម្មតាមួមមួមនេះណាមិនមែនហួសគ្នាបានទេសភាពនៃចិត្តយើងគ្រាន់តែឲ្យយល់ថាការដែលសប្បាយរីករាយក្នុងការបាននឹងវាមិនមែនហួសអំពីចិត្តធម្មតាណាទេធម្មតាកាលដែលយើងនៅក្នុងសម័យលោកពួតនឹងយើងមើលយើងអនឹងស្អីឲ្យតែបានបាយទទួលទៀតនោះអអរប៉ុណ្ណាអរខ្លាំងណាស់ណាហើយដល់មកសពថ្ងៃនេះខ្ញុំមិនទៅអាកម្រិតនៃការអររបស់យើងហ្នឹងតើការត្រេកអរស្អីស្អីរបស់យើងហ្នឹងក៏វាមិនហួសគ្នាប្រមាណទេណាវាអត់មានហួសគ្នាប្រមាណទេពីព្រោះសភាពនៃចិត្តដែលកើតឡើងហ្នឹងវាទំហំនៃការត្រេកអរហ្នឹងវាទៅតាមសភាពនៃចិត្ត
ណាបានបាយទទួលទានអីអីហើយហ្នឹងយើងធម្មតាសប្ដាហ៍វាឈប់ព្រេចអអហើយព្រោះធ្លាប់ប៉ុណ្ណឹងមកហើយវាត្រូវរួអាឆ្ងាញ់រួអាស្អីស្អីហ្នឹងថែមទៀតណាហើយដល់ទៅបានមកក៏វាមិនមែនហ៊ូសអទេណាដូច្នេះរឿងសរុបសេចក្តីសំខាន់មកគឺក្នុងការចិញ្ចឹមជីវិតរបស់យើងត្រូវឲ្យជាការងារប្រសិទ្ធាតោហើយនឹងចិញ្ចឹមជីវិតរស់ដោយក្តីព្យាយាមប្រឹងប្រែងក្នុងកិច្ចការងារនិងចេះត្រេកអរជាមួយគ្នានឹងរបស់ដែលខ្លួនមានបាននឹងប៉ុណ្ណឹងជាសុខហើយណាចេះត្រេកអរជាមួយនឹងរបស់ដែលខ្លួនមានខ្លួនបាននឹងកុំឲ្យអារបស់ដែលខ្លួនមានខ្លួនបានហើយមិនចេះត្រេកអរមិនសន្តោសហើយទៅចង់បានអារបស់ដែលអត់វានៅត្រង់អាចន្លោះកដាលនឹងអានឹងបានយ៉ាប់ទៀតបើយើងធ្លោយខ្លួនធ្វើប្រហែសធ្វើឲ្យជីវិតទៅនៅត្រង់អាប្រឡោះកដាលនឹងយ៉ាប់អាប្រឡោះកដាលនឹងគឺអារបស់ដែលខ្លួនមានហ្នឹងខ្លួនមិនអទេឃើញណាហើយទៅត្រេកអនឹងអារបស់ដែលខ្លួនមិនតាន់បានអាត្រូវការប្រាថ្នានឹងអានឹងអត់អាព្រោះអត់តាន់បានណាកំពុងតែប្រាថ្នាដូច្នេះអារបស់ដែលប្រាថ្នានឹងខ្លួននឹងអត់ទាន់បានអារបស់ដែលបានហើយខ្លួនមិនត្រេកអអាហ្នឹងឯងនៅប្រឡោះកដាលអាហ្នឹងយ៉ាប់ជីវិតចិត្តទុកអន្តះសាយល់ដែរយល់ពាក្យថាជីវិតនៅប្រឡោះកដាលហ្នឹងដែរអាហ្នឹងដូច្នេះព្រះធម៌ហ្នឹងគឺឲ្យយើងរស់នៅជាមួយនឹងការមានបានរបស់យើងទៀតយើងត្រេកអជាមួយនឹងសម្បត្តិរបស់យើងដែលបានមកក្នុងការងារប្រសិទ្ធតោះក៏មិនមែនឲ្យទៅអរនឹងការងារដែលយើងទៅធ្វើដោយជិះជាន់គេកេងប្រវាញ់គេលួចប្លន់ឬក៏រំលោភឆ្លៀនពៀនអីបានមកហើយឲ្យយើងអរនឹងសម្បត្តិហ្នឹងអានឹងអត់ទេអានឹងនៅក្នុងភាពលហេមលហានក្នុងចិត្តទៅវិញទេភាពជាសុខក្នុងចិត្តសន្តានភាពពងខ្ពស់ឧត្តមឧត្តមប្រសើរក្នុងចិត្តជាមួយគ្នានឹងសិលជាមួយគ្នានឹងការងារប្រសិទ្ធតោះហៅថាអនិវច្ចសុខសេចក្តីសុខក្នុងការងារប្រសិទ្ធតោះអានឹងជាសុខសូមឲ្យញាតិញោមទទួលស្គាល់កម្រិតនៃសេចក្តីសុខនៅកន្លែងដែលយើងសុខជាមួយនឹងរបស់ដែលយើងមានបាននឹងប៉ុណ្្នឹងទៅអានឹងជាបច្ចុប្បន្នដែលយើងត្រូវទទួលបានកុំគិតថាអូតើតែមានប៉ុណ្ណេះបានសុខតើតែមានប៉ុណ្ណោះបានសុខគឺអត់ទេចិនអានឹងវាជាគំនិតរវើរវាយរបស់យើងដែលវាធ្វើឲ្យយើងកើតទុក្ខរហូតហុយផ្សែងក្នុងចិត្តគំនិតរហូតដៅងុំរហូតណាស់នឹងត្រូវឲ្យស្គាល់កន្លែងសុខរបស់យើងគឺនៅត្រង់ការគ្រប់គ្រាន់ទៀតណាហើយអានឹងវាតាក់ទងអំពីរឿងដែលយើងយល់ពីហេតុផលនឹងឯងយល់ថាក្នុងជីវិតនេះមិនមែនមិនឲ្យយើងធ្វើការងារយើងធ្វើការងារនឹងឯងដែលជាហេតុនោះប៉ុន្តែផលដែលសម្រេចវាទៅតាមហេតុដែលធ្វើហ្នឹងហើយដល់តែយើងលមូនជាមួយនឹងផលប៉ុណ្ណឹងយើងសុខហើយបើសុខហើយវាមានខ្វះខាតអីទៀតទៀតសុខគឺសុខហើយទិសដៅគឺសេចក្តីសុខទេហើយយើងវាចេះតែរំលងអាសេចក្តីសុខហ្នឹងទៅរោគលៀបទៅរោគយោះទៅរោគស្អីស្អីទៀតឯណោះអានឹងវារំលងពីសេចក្តីសុខនឹងទៅចូលដល់សេចក្តីលំបាកតែម្ដងទេអានឹងមកពីយើងរំលងពីសេចក្តីសុខ
ដោយអំណាចនៃចំណងដោយអំណាចនៃសេចក្តីត្រូវការណាដូច្នេះជីវិតប្រព្រឹត្តទៅដើម្បីជាសុខសុខគឺនៅត្រង់ណានៅត្រង់ដែលល្មមគ្រប់គ្រាន់នឹងឯងណាអាហ្នឹងគេហៅថាអ្នកមានធัวទេព្រោះអ្នកដែលមានសេចក្តីសន្តោសគឺជាមោះថាជាអ្នកមានធัวទេអ្នកដែលមានការងារប្រសិទ្ធទោសប្រព្រឹត្តទៅដោយសេចក្តីជាយាមនឹងជាអ្នកមានធัวមានវិន័យណាមានធัวមានវិន័យណាដូច្នេះកុំគិតថាអ្នកមានអ្នកបានប្រពន្ធណានឹងសុខក្រៃលែងជាងយើងដែលមានសេចក្តីសន្តោសណាទេណាកុំឲ្យចិត្តទៅគិតយល់សម័យសម័យទៅថាគេមានលៀបមានយោគមានបុណ្យមានស័ក្តិអីយ៉ាងណាយ៉ាងណានឹងគេសុខច្រើនជាងយើងដែលមានសេចក្តីសន្តោសអត់ទេយើងសន្តោសជាមួយភិយាសន្តោសមួយស្វាមីជាមួយទ្រព្យសម្បត្តិនឹងហើយជាកន្លែងសុខនោះណាបើមានបានទៅប្រពន្ធណាហើយមិនសន្តោសគឺអត់សុខទេត្រូវមានបញ្ហាជាមួយក្រុមគ្រួសារប្តីប្រពន្ធត្រូវមានបញ្ហាជាមួយការងារបញ្ហានោះគឺវាកង្វល់ក្នុងចិត្តសន្តានឹងឯងណាដូច្នេះត្រូវយល់ទាំងសេចក្តីសុខមិនមែនទាល់តែធ្វើអ្នកមានបានសុខទេទាំងបើនិយាយពីមានគឺការគ្រប់គ្រាន់ក្នុងចិត្តរបស់យើងនឹងទៅជាអ្នកមានប្រយ័ត្នណាប្រយ័ត្នងប់ទៅទាំងមិនបានស្គាល់រសជាតិធ្វើជាអ្នកមានយ៉ាងម៉េចណាងប់ទៅទាំងក្រលហេមលហាមទាំងការខ្វះខាតទាំងការមិនគ្រប់គ្រាន់ណាប្រយ័ត្នទាំងប្រយ័ត្នត្រូវឲ្យចេះគ្រប់គ្រាន់ធ្វើអ្នកមានមុតងប់ញាតិញោមអាចធ្វើអ្នកមានបានណាធ្វើអ្នកមានបាននៅត្រង់ញាតិញោមចេះគ្រប់ចេះល្មមនឹងហើយអ្នកមាននោះមានអ្នកមានណាលើសនឹងទៀតទេមកពីមានហើយបានជាគ្រប់គ្រាន់មិនអញ្ចឹងទេណាហើយគ្រប់គ្រាន់នឹងអ្នកមានណាហើយបើថាមិនគ្រប់ទេអានឹងហើយអ្នកក្រនោះក្រហើយបានមិនគ្រប់ក្រហើយបានជាខ្វះត្រូវការតទៅទៀតហ្នឹងយល់ចឹងដែរមែនឬមែនទេណាសំតុទ្ធិធនាំងសេដ្ឋាំងទេព្រះអង្គសម្ដែងថាការគ្រប់គ្រាន់នេះជាទ្រព្យដ៏ប្រសើរធ្វើឲ្យយើងទៅជាអ្នកមាននៅត្រង់កន្លែងហ្នឹងទេណាហើយយើងគ្រាន់តែសន្និមត់ថាអូគាត់មានប្រាក់រាប់កោតអាហ្នឹងថាអ្នកមានអាហ្នឹងយើងថាខាងក្រៅតើសន្និមត់ទៅលើទ្រព្យសម្បត្តិអីហ្នឹងទេតើដែលថាអ្នកមានតែបើចិត្តមិនគ្រប់ទេគឺអ្នកក្រទៀតអានោះគឺការពិតចឹងហ្មងមិនមែនចិត្តតែផ្សែផ្សំថាអីទៅឯណាទៀតមិនមែនគ្រាន់តែប្រឌិតថាអីទៅឯណាបើចិត្តមិនគ្រប់ហើយយើងថាអ្នកមានយ៉ាងម៉េចទៀតបើវាមិនគ្រប់វាត្រូវការតែត្រូវការវាខ្វះតែខ្វះហ្នឹងអ្នកមានឬអ្នកក្រទៀតណាខ្វះហ្នឹងបើតែខ្វះវាអ្នកក្រហើយវាខ្វះខាតហើយធ្វើម៉េចជាអ្នកមានទៅកើតអាហ្នឹងសូមឲ្យយាតញោមទាំងអស់ធ្វើជាអ្នកមានជាអ្នកគ្រប់គ្រាន់ហើយសោយសុខជាមួយនឹងសម្បត្តិរបស់ខ្លួនទៅណាសម្បត្តិក្នុងលោកនេះវាអត់មានសម្បត្តិណាមួយមកធ្វើឲ្យយើងចេះគ្រប់ទេបើយើងមិនព្រមគ្រប់ដោយខ្លួនឯងចាំអញ្ចឹងទេសម្បត្តិក្នុងលោកអត់មានស្អីមួយមកធ្វើឲ្យយើងគ្រប់គ្រាន់បានទេបើយើងមិនព្រមគ្រប់តែបើយើងព្រមគ្រប់ហើយស្អីដែលយើងកំពុងមាននេះឯងទេគឺធ្វើឲ្យយើងគ្រប់នឹងតែហ្មងបើយើងព្រមគ្រប់ទៅហើយនោះដូច្នេះជីវិតវាប្រព្រឹត្តទៅជាហេតុផលកាលណាបើយើងយល់ហេតុផលចិត្តញោមសេចក្ដីប្រុសទាំងអស់អត់មានសង្ស័យថាអូមិនបានជាអ្នកនេះអញ្ចេះមិនបានជាអ្នកនោះអញ្ចោះចិត្តញោមអត់សង្ស័យទេណាអត់សង្ស័យនឹងឯងរស់នៅជាសុខក្នុងជីវិតណាអាគេឆ្លោះគ្នាក៏ញាតញោមអត់សង្ស័យមិនបានឆ្លោះគ្នាអត់ទេយើងអាច
ធ្វើឲ្យមានការព្រមព្រៀងគ្នាបានយ៉ាងណានិយាយយ៉ាងម៉េចរៀបចំយ៉ាងម៉េចមានសមត្ថភាពធ្វើទៅណាធ្វើបានក៏ល្អទៅធ្វើមិនបានទេក៏យើងអត់ឆ្ងល់ដែរព្រោះអ្វីៗវាមានហេតុដែលនាំឲ្យឆ្លោះគ្នានាំឲ្យបែកបាក់គ្នាហេតុនៃមនុស្សម្នាក់ម្នាក់គិតយ៉ាងម៉េចតែមិនបានគាត់គិតអញ្ចឹងខុសពីយើងយើងមិនបាច់ទៅឆ្លោះមួយគាត់ទេកាលណាបើយើងយល់ថាក្នុងគំនិតរបស់គាត់ចិត្តគិតរបស់គាត់នេះវាជាធម្មជាតិមួយវាមិនមែនគាត់ធ្វើអញ្ចឹងឲ្យខ្លួនគាត់ទេតែការសន្សំរាប់ជាតិជាអនេកមកហើយពីអតីតហើយក្នុងបច្ចុប្បន្នអាស្រ័យការសិក្សារៀនសូត្រអាស្រ័យការសេពគុកវាធ្វើឲ្យគាត់មានការគិតឃើញអញ្ចឹងដូច្នេះវាអត់ឆ្ងល់ក្នុងមនុស្សម្នាក់ម្នាក់ហ្នឹងហើយអ្វីអ្វីវាស្ថិតនៅក្នុងការប្រែប្រួលទាំងអស់ពីដើមស្រឡាញ់គ្នារាប់អានគ្នាជាគ្នាក្រោយមកឆ្លោះគ្នាតោះគ្នាយើងក៏អត់ឆ្ងល់ទេម៉ោងទីអាសភាពត្រូវរើគ្នាជាមិត្តចិត្តដិតស្និទ្ធស្នាលលើគ្នាវាមានទោសមួយបង្កប់នៅក្នុងហ្នឹងគឺការមិនទៀងណាពិតមែនតែការព្រមព្រៀងគ្នាការត្រូវរើគ្នាហ្នឹងវាល្អហើយប៉ុន្តែវាមានទោសមួយនៅក្នុងហ្នឹងគឺការមិនទៀងហ្នឹងព្រោះការត្រូវរើគ្នាព្រមព្រៀងគ្នាហ្នឹងឯងវាមានទោសគឺការមិនទៀងហ្នឹងទៅវាដូរផ្លាស់មកជាការបែកបាក់គ្នាឆ្លោះបកាយតោះតែងគ្នាដូច្នេះវាមានស្អីមួយដែលយើងចង់ឲ្យបានជាពិតប្រកបហើយមិនមានទោសក្នុងហ្នឹងចឹងណាតាមពិតមុននឹងគាត់បែកបាក់គ្នាមុននឹងគាត់ឆ្លោះគ្នាហ្នឹងគាត់ព្រមព្រៀងគ្នាដែរតើបើការព្រមព្រៀងគ្នាហ្នឹងពិតជាគុណតែម្យ៉ាងសុទ្ធអត់មានទោសវាមិនចាំបាច់មកបែកបាក់គ្នាអីដូច្នេះវាមានទោសមួយបង្កប់យ៉ាងអាកំបាំងដែលយើងត្រូវឃើញរបស់ណាមិនទៀងរបស់នោះជាទុករបស់ណាមិនទៀងជាទុកមានសេចក្តីប្រែប្រួលរបស់នោះជាទុកវាមានទោសទេអាការស្រឡាញ់គ្នាវាមានទោសមួយនៅក្នុងហ្នឹងបានជាមកស្អប់គ្នាដូច្នេះយើងចង់បានទៅជាស្អីទៀតថាថាចង់បានឲ្យអ្នកបែកបាក់គ្នាឆ្លោះគ្នានឹងទៅជាព្រមព្រៀងគ្នាត្រូវរើគ្នាវិញអាហ្នឹងយើងនិយាយទៅសម្រុះសម្រួលទៅយើងធ្វើយ៉ាងម៉េចទៅដើម្បីថាឲ្យគាត់នឹងបានសេចក្តីសុខរស់នៅមិនរង្គាសចិត្តគ្នាមិនកើតទុក្ខនាំមកនៅសេចក្តីវិនិច្ឆ័យអន្តរាយយើងធ្វើទៅតែបើធ្វើមិនបានទេក៏យើងមិនកើតទុក្ខមិនលំបាកក្នុងខ្លួនយើងដែរតែពីព្រោះតែកាលណាកើតទុក្ខអាចសេចក្តីទុក្ខក្នុងចិត្តនេះណាវាទុក្ខហើយជាតួបាបទៀតទៀតមិនមែនគ្រាន់តែទុក្ខដោយយើងឈឺក្បាលឈឺធ្មេញវិលមុខអីទេទុក្ខក្នុងចិត្តនេះទុក្ខហើយជាតួអកុសលទៀតព្រោះវាជាការប្រព្រឹត្តទៅដោយតោមនស្សវេទនាវាជាតោសៈមូលចិត្តណាដូច្នេះយើងធ្វើការងារដើម្បីឲ្យមនុស្សព្រមព្រៀងគ្នាយើងនិយាយប្រាប់ហេតុប្រាប់ផលដើម្បីឲ្យបានសេចក្តីសុខតែបើមិនបានទេគឺយើងមិនបានជាកើតទុក្ខខ្វាយខ្វល់អីដែរព្រោះយើងដឹងថាហេតុដែលវានាំឲ្យមនុស្សបែកបាក់គ្នាឆ្លោះតោះតែងគ្នានឹងវាមានកិលេសណាលោភៈទោសៈមោហៈនឹងជាហេតុហើយពីមុនធ្លាប់ព្រមព្រៀងគ្នាដែរតាណាធ្លាប់ព្រមព្រៀងគ្នាហើយតាប៉ុន្តែការព្រមព្រៀងគ្នានឹងវាមានថិតថេរទៀងទាត់អីបានជាវាមកអញ្ចឹងដោយការជួបអញ្ចឹងណាទៀតការជួបនឹងវាជាបច្ច័យនៃការព្រាត់នឹងហើយបើយើងចេះតែកើតទុកមិនសុខចិត្តយំទទូចទេរੂឲ្យជួបវិញពេលណាមួយដែលឈប់ព្រាត់នោះការជួបវាជាបច្ច័យនៃការព្រាត់ឥឡូវបើបានជាព្រាត់ហើយព្រាត់ទាំងដងទៅ
បើវាមិនអាចជួបវិញទេវាមានចាំបាច់យើងកើតទុកអីទៅព្រោះតែកាលណាវាមានការជួបគ្នាវិញវានៅតែមានការព្រាត់វិញដដែលទេវាអត់មានការជួបណាហើយមិនព្រាត់ទេជួបម្ដងព្រាត់ម្ដងជួបពីរដងព្រាត់ពីរដងណាជួប3ដងព្រាត់3ដងវាត្រូវតែអញ្ចឹងទេណាក្បួនវាអញ្ចឹងគេថាបូក5ដក5គឺត្រូវតែស្មើ0អញ្ចឹងអ្វីអ្វីទាំងអស់ដែលមានការកើតឡើងគឺវាត្រូវតែមានការវិនិច្ឆ័យកើត5វាត្រូវតែរលត់ទាំង5ទៀតបូក5ដក5ទៀតញាតិញោមត្រូវចាំអញ្ចឹងផងដែរអ្វីអ្វីដែលមានការកើតឡើងហើយមានការវិនិច្ឆ័យសាប់សូន្យទៅប៉ុណ្ណឹងទៀតសង្ខារធោនឹងច្បាប់របស់សង្ខារការជួបជាបច្ច័យនៃការព្រាត់ដូច្នេះយើងមិនមែនទៅហាមឃាត់រឿងការជួបទេជួបតែយើងមានសតិសម្បជញ្ញៈកុំឲ្យប្រព្រឹត្តទៅក្នុងការហួងហែងពេកមានភិយាមានស្វាមីមានកូនប្រុសស្រីអីចិត្តតែការជួបជុំហើយហ្នឹងតែយើងក៏ត្រូវដឹងថាបូក5ដក5ទៀតជួប1ប្រត់1ជួប2ប្រត់2ជួប3ប្រត់3វាត្រូវអញ្ចឹងហើយបើយើងត្រេកអរតែនឹងជួបហើយទៅតោះចិត្តនឹងការប្រត់អាហ្នឹងវាជាទោសកំហុសក្នុងចិត្តរបស់យើងដែលយើងខ្វះការចេះដឹងនឹងឯងចឹងដែលវានាំឲ្យកើតទុក្ខឡើងនៅពេលដែលប្រត់ប្រាស់ទៅណាដូច្នេះនៅពេលដែលមានការជួបយើងត្រូវដឹងអញ្ចឹងចឹងព្រោះអាការប្រត់ហ្នឹងវាមិនមែនរបស់ពីក្រៅមកទេវាអត់មែនរបស់ស្អីពីក្រៅមកធ្វើឲ្យយើងប្រត់ទេអាការជួបហ្នឹងវានាំយកការប្រត់មកជាមួយដូចជាការកើតទៅនាំយកការស្លាប់មកជាមួយអញ្ចឹងវាមិនមែនសេចក្តីស្លាប់នឹងមកពីណាមកសម្លាប់យើងអត់ទេអាការកើតនឹងវានាំយកសេចក្តីស្លាប់មកជាមួយដូចដើមឈើម្ដងវាមានគល់វាមានចុងណាជីវិតនឹងវាអញ្ចឹងវាមានការកើតជាខាងដើមរស់នៅជាកណ្ដាលនិងការស្លាប់ជាខាងចុងគឺជាជីវិតបើយើងពេញចិត្តនឹងជីវិតគឺនោះគឺបានដូចតែយើងពេញចិត្តនឹងសេចក្តីស្លាប់ដែរហើយពីព្រោះក្នុងជីវិតនឹងវាមានកើតពីខាងដើមស្លាប់ជាខាងចុងវាជារបស់ជីវិតតែមួយនឹងទេណាវាមិនមែនសេចក្តីស្លាប់នឹងមកពីណាមកបៀតបៀនជីវិតនឹងទេក្នុងជីវិតនឹងណាជីវិតយើងក៏ដោយជីវិតកូនយើងទៅបង្កើតមកនឹងក៏ដោយក្នុងជីវិតនឹងវាមានមរណៈគឺសេចក្តីស្លាប់នៅក្នុងពេលដែលកំពុងរស់នឹងមកជាមួយដែរណាគ្រាន់តែថាមួយជាខាងចុងនៃជីវិតនឹងតែប៉ុណ្ណឹងហើយយើងធ្វើការពេញចិត្តជាមួយនឹងការកើតសបាយត្រេកអររីករាយនឹងការកើតធ្វើខួបកំណើតស្អីស្អីចឹងទៅស្រាប់តែទៅទាស់ចិត្តនឹងការស្លាប់យ៉ាងខ្លាំងទៀតយើងទៅធ្វើការបែងចែកវិញជីវិតអញ្ចឹងអាហ្នឹងជាកំហុសជាកំហុសដែលយើងមិនបានដឹងការពិតក្នុងធម្មជាតិទៀតយើងត្រូវមើលជីវិតហ្នឹងវាមានសេចក្តីស្លាប់មកជាមួយគ្នានឹងការកើតអញ្ចឹងដល់យើងយល់ដឹងអញ្ចឹងទៅយើងមិនមែនមិនចិញ្ចឹមទេកូនចិញ្ចឹមដោយមេត្តាករុណាដើម្បីឲ្យរស់ឲ្យសិក្សារៀនសូត្របានជាមានជីវិតកើតមកហើយបណ្ដោះបណ្ដាលការចេះដឹងឲ្យកូននឹងអញ្ចឹងទៅតែក៏យើងយល់ថាយើងមិនអាចនៅជាមួយកូនរហូតកូនក៏មិនអាចនៅជាមួយយើងរហូតទេកាលដែលកូនមកកើតជាមួយយើងយើងក៏មិនបានហៅមកដែរមិនបានហៅថាអូកូននេះមកកូននោះមកទេគឺថាវាមានទំនាក់ទំនងគ្នាជាមួយនឹងជីវិតសត្វលោកដែរកម្មជាបច្ច័យឲ្យមកបដិសន្ធិទៅយើងអត់បានហៅចំពោះអ្នកនឹងមកទេហើយអ្នកនឹងដែលមានកម្មជាបច្ច័យឲ្យមកនៅជាមួយយើងដល់ពេលគេទៅវិញក៏យើងមិនបានឲ្យគេទៅដែរណាអត់ទេប៉ុន្តែដល់ពេលគេត្រូវទៅគឺគេទៅហើយ
យើងមិនបានឲ្យទៅទេគេមកដោយអំណាចកម្មរបស់គេគេទៅក៏ដោយអំណាចកម្មរបស់គេទៀតយើងគ្រាន់តែជាផ្ទះសំណាក់ទេណាម៉ែឪផ្ទះសំណាក់ឲ្យមានគុណត្រង់ព្រះវិហារធម៌ដូចជាតំបូលសាលាសំណាក់អញ្ចឹងទៅត្រូវឲ្យមានការពិចារណាអញ្ចឹងចាក់ថ្នាំបង្ការឲ្យហើយចាក់វ៉ាក់សាំងបង្ការឲ្យហើយដល់ពេលវាមានរឿងអញ្ចឹងកើតឡើងយើងបានពិចារណាហើយហើយពិតមែនតាមដូចតែយើងបានគិតហើយដូច្នេះយើងមិនបានសោកសៅពេកទៅទេធ្វើបន់ធ្វើទៀនអីទិសបន់កសលឲ្យអញ្ចឹងទៅមិនបានកើតទុកយំយេករែកទួញសឹងតែងប់ខ្លួនទៅតាមកូនអីនោះទេអាហ្នឹងអ្នកដែលមានកូនកូនទាំងអស់គ្នាមួយឆ្នាំពីរឆ្នាំអីឆ្នាំ4 5 10ឆ្នាំអីហ្នឹងត្រូវគិតកន្លែងហ្នឹងផងណាកុំឲ្យអត់គិតសោះណាអត់គិតសោះអត់បានទេដល់ពេលទុកទុកខ្លាំងណាគិតទៅគិតទៅអត់អត់មានខុសទេទៀតកុំឲ្យថាគិតអញ្ចឹងនាំឲ្យកើតទុកនាំឲ្យវិបត្តិអីក្នុងជីវិតអត់ទេទៀតការគិតនឹងជាសតិសម្បជញ្ញៈគិតទាំងខ្លួនយើងណាអញនឹងងប់អញនឹងងប់គិតឲ្យរត់ទៅច្រើននឹងរត់ទៅល្អទៀតកុំឲ្យភ័យខ្លាចតែគិតថាពីរឿងស្លាប់ទៅវាឆាប់ស្លាប់អីអីយ៉ាងណាអត់ទេទៀតណាមានអ្នកខ្លះគាត់មិនឲ្យនិយាយពីងប់ទេគាត់ថានឹងដូចដាស់គួយគាត់ថាអញ្ចឹងមិនឲ្យនិយាយពីងប់ទេណាគាត់ថានឹងចន្ទ្រៃក៏មកនិយាយពីងប់ហើយចុះបើអត់និយាយនឹងវាអត់ងប់ទេហើយណាដូច្នេះការពិតយើងមិនត្រូវបំភ្លេចទេទេត្រូវរំលឹកដាស់តឿនរឿយរឿយដល់ពេលការពិតមកដល់គឺយើងបានគិតរួចស្រេចទេណានៅពេលដែលយើងគិតនឹងវាមានសេចក្តីសង្វេគកើតឡើងពិតមែនដូចខ្ញុំកណ្ដាញបាទនៅពីតូចចឹងស្រឡាញ់ម៉ែណាស់អញម៉ែទៅពេលស្រឡាញ់ចិត្តនឹកឃើញខ្លាចគាត់ងាប់ចោលចិត្តនឹកឃើញដល់នឹកឃើញគាត់ងាប់ចោលចឹងទៅចិត្តភ័យអីខ្លាចគាត់ងាប់ចោលចឹងទៅចិត្តគិតគិតរួយរួយថាគាត់នឹងបាត់បង់ជីវិតទៅគិតដល់ទៅពេលគាត់ចែកខានទៅស្រាប់តែធម្មតាកើតឡើងទេស្រាប់ធម្មតាកើតឡើងអត់មានយំសោកអីអីដូចបងបងឯងនេះខ្ញុំគ្រាន់តែលើកជាឧទាហរណ៍ឧទាហរណ៍ចង់បញ្ជាក់ឲ្យឃើញថានៅពេលដែលយើងគិតពីរឿងបែកបាក់ព្រាត់ប្រាស់ហ្នឹងពិតមែនតែយើងមិនសប្បាយធម្មតាយើងតែងសប្បាយនឹងការជួបជុំអាសប្បាយនឹងឯងជាហេតុនាំឲ្យយើងយំណាស់កើតទុកណាស់នោះដូច្នេះដល់យើងគិតបដើទៅយើងមិនមែនសប្បាយរីករាយភ្លើតភ្លើនភ្លេចខ្លួនទេណាយើងមានឱកាសថាស្អែកព្រាត់គ្នារហូតក៏មិនដឹងដូច្នេះថ្ងៃនេះយើងប្រញាប់ធ្វើអំពើល្អឲ្យដល់គ្នាហើយណាព្រោះការជួបគ្នាក្នុងថ្ងៃនេះអាចជាការជួបចុងក្រោយក្នុងជាតិនេះអញ្ចឹងឥឡូវយើងប្រញាប់ធ្វើល្អដោយកាយដោយទ្រព្យសម្បត្តិឬដោយពាក្យសម្ដីឬដោយចិត្តគិតល្អកុំឲ្យគិតអាក្រក់ដល់គ្នាវាអត់មានរឿងអីយើងត្រូវគិតអាក្រក់ឲ្យដល់គ្នាមនុស្សរៀងខ្លួនកើតថ្ងៃខែឆ្នាំខុសគ្នាពោះម៉ែផ្សេងគ្នាងាប់ថ្ងៃផ្សេងគ្នាវាត្រូវមកញ៉ៃអីគិតអាក្រក់ដាក់គ្នាចឹងមនុស្សផ្សេងគ្នាកើតមកវិច្ចស្ពេយសំពេយកម្មរៀងខ្លួនសោះគ្រាន់តែមកជួបគ្នាក្នុងលោកនៃសាលាសំណាក់នេះហើយត្រូវបែកផ្លូវទៅរៀងខ្លួនមានចាំបាច់មកគិតអាក្រក់ឲ្យគ្នាព្យាបាទបៀតបៀនអីឲ្យគ្នាដូច្នេះយើងគិតល្អឲ្យដល់គ្នាណាអាការដែលយើងមានសតិណាយើងដឹងថាជួបជុំគ្នានេះវាអាចជាការជួបជុំចុងក្រោយអញ្ចឹងទៅយើងប្រញាប់ធ្វើល្អឲ្យដល់គ្នាជាឧបនិស្ស័យជាមួយគ្នាទៅដល់ទៅពេលអនាគតជាតិក្រោយទៅវាអាចជួបគ្នា
មានអំណោយទានដល់គ្នាក៏រាប់អានគ្នាទៅមិនជាសត្រូវមិនជាពៀរវរាជាមួយគ្នាហ្នឹងយើងប្រញាប់អញ្ចឹងតែព្រោះមនុស្សដែលជុំវិញខ្លួនយើងដល់តែមែនទេទៅដូចរស់នៅជួយបំពេញបារមីឲ្យយើងអញ្ចឹងតែមនុស្សដែលនៅជុំវិញខ្លួនយើងអាហ្នឹងដែលយើងគិតត្រូវតែតែយោនិសោមនិកាដូចជួយបំពេញបុណ្យកុសលឲ្យយើងកម្មសិលជាមួយគាត់ជាមួយសត្វគោក្របីឆ្កែឆ្មាឲ្យយើងបានធ្វើទានជាមួយគាត់ជាទានបារមីគឺណាឲ្យយើងបានបំពេញការសិក្សារៀនសូត្រអ្វីៗពីមនុស្សជុំវិញខ្លួនយើងអញ្ចឹងឲ្យយើងបានប្រព្រឹត្តល្អដោយកាយប្រព្រឹត្តល្អដោយវាចាប្រព្រឹត្តល្អដោយចិត្តជាមួយគាត់អាហ្នឹងដែលយើងគិតល្អទៀតហើយបើយើងគិតខុសវិញណាប្រវល់តែឆ្លោះគ្នាអ្នកដែលនៅជុំវិញខ្លួនហ្នឹងប្រវល់តែនាំមកនៅអកុសលឲ្យកើតឡើងអាហ្នឹងមកពីយើងគិតខុសហើយថាអយោនិសោមនសិកាដូច្នេះមនុស្សនៅជុំវិញខ្លួនដូចតែគ្នាតែបើយើងចេះគិតគឺបានសម្រេចបុណ្យបារមីពីមនុស្សដែលនៅជុំវិញខ្លួនយើងហ្នឹងអត់ចាំបាច់យើងតែឆ្លោះទៅតោះទេយើងដឹងគុណគាត់ទៅវិញទៀតទៀតណាយើងដឹងគុណគាត់ទៅវិញយើងអាចធ្វើល្អជាមួយគាត់បានបើកុំតែមានគាត់យើងបានអីធ្វើល្អទៀតគាត់ណាដូចអ្នកសុំទានអីចឹងបើយើងគិតទៅចេះតែសុំថ្មងប្រពន្ធថ្មងចេះធ្វើការអាហ្នឹងយើងកើតអកុសលតែខ្លួនយើងទៅតែបើយើងគិតថាបើកុំតែមានគាត់នឹងយើងធ្វើម៉េចបានធ្វើទេយើងគិតល្អបាត់ហើយគឺណាត្រង់ដែលគាត់ធ្វើការមិនធ្វើការរឿងរបស់គាត់តែយើងបានធ្វើល្អជាមួយមនុស្សម្នាក់ហើយមនុស្សម្នាក់ដែលសុំទានហ្នឹងវាអាចជាម៉ែជាឪយើងទេណាពីជាតិមុនមកគាត់ណាខំចិញ្ចឹមយើងទេណារហូតដល់ទៅសម្លាប់សត្វឬទៅលក់ដូរគេងប្រវាន់គេកុហកគេថ្លឹងជីងពឹបពឹបពឹប1គីឡូបានតែ8ខំទេដើម្បីបានចំណេញយកមកចិញ្ចឹមកូនចឹងទៅកាត់សម្លៀកបំពាក់ឲ្យកូនទៅរៀនឲ្យប្រាក់ទៅកូនទៅរៀនទៅអីអីហ្នឹងខំទៅកេងប្រវាញ់ទៅកុហកទៅបោកអីគេយកមកចិញ្ចឹមកូនភ្លេចគិតខ្លួនគាត់ណោះគាត់ស្លាប់ទៅធ្លាក់នរកទៅជាប្រែទៅជាអីកន្លងជាតិក្រោយមកកើតមកជាអ្នកតដាប់តដួសដើរសុំទានស្លាប់តែមកជួបយើងហ៎មិនស្អីទេចេះរស់ស៊ីមកដើរតែសុំទានអីចឹងទៅតាមពិតម៉ែយើងពី4 5ជាតិមុនហើយតែគាត់ទៅលំបាកលំបិនអញ្ចឹងដោយសារតែគាត់ចិញ្ចឹមយើងហ្នឹងទេអាហ្នឹងដល់យើងគិតយល់អញ្ចឹងទៅយើងកើតមេត្តាករុណាឡើងទេព្រោះដូច្នេះអ្វីៗជុំវិញខ្លួនយើងគឺថាជួយបំពេញបុណ្យបារមីសេចក្តីល្អឲ្យយើងវាមានអីដែលសម្រាប់ឲ្យយើងតោះហើយបើអ្វីៗជុំវិញខ្លួនយើងអត់មានអីសម្រាប់ឲ្យយើងតោះហើយតើយើងចាំបាច់ទៅរស់សុខក្នុងទីណាទៀតហើយញាតិញោមចាំចុះណារឿងអ្វីអ្វីដែលយើងកើតទុកមិនសុខចិត្តហ្នឹងយើងកើតទុកមកពីគំនិតរបស់យើងឯងយើងគិតរឿងអាក្រក់យើងគិតរឿងមិនល្អគិតដើម្បីបៀតបៀនតែខ្លួនឯងហ្នឹងណានៅលើគំនិតទៀតយើងគិតដើម្បីបន្ទោសរាយតែនឹងខ្លួនឯងគិតខំគិតក្រោតគិតស្អប់គិតបន្ទោសគិតស្រឡាញ់គិតស្អីទាំងអស់ហ្នឹងគិតដើម្បីបន្ទោសរាយបៀតបៀនតែខ្លួនឯងចឹងណាប៉ណ្ណឹងយល់អំពីការគិតកាលណាបើរឿងតែមួយយើងអាចគិតទៅបានល្អនាំមកនៅបុណ្យកុសលនាំមកនៅសេចក្តីសុខឲ្យខ្លួនយើងអញ្ចឹងតើយើងនៅតែគិតអាក្រក់ដើម្បីបៀតបៀនខ្លួនឯងធ្វើអីចឹង
រឿងទាំងអស់អត់មានអាក្រក់អីណាបើយើងមិនបានគិតអាក្រក់ទេញាតិញោមចាំអញ្ចឹងទេអត់មានរឿងណាអាក្រក់សម្រាប់យើងទេបើយើងមិនបានគិតអាក្រក់យើងគិតឲ្យកើតទៅជាកុសលអ្វីៗក៏ល្អសម្រាប់យើងទាំងអស់តែបើអញ្ចឹងយើងនៅតែខំគិតអាក្រក់ដើម្បីបៀតបៀនខ្លួនយើងធ្វើអីចឹងអត់មានណាមកបៀតបៀនចិត្តយើងក្រៅពីយើងគិតអាក្រក់ទេណាអានេះគឺជាធម៌របស់ព្រះសម្មាសម្ពុទ្ធហៅថាពុទ្ធធម៌ទេណាញាតិញោមស្រីប្រុសទាំងអស់ស្ដាប់ទៅយល់ចងចាំអញ្ចឹងថាអូសេចក្តីទុក្ខក្នុងចិត្តគឺយើងអាចមានលទ្ធភាពដោះស្រាយបានដោយខ្លួនឯងកើតទុក្ខមិនសុខចិត្តរឿងក្រក៏យើងអាចដោះស្រាយបានដោយខ្លួនឯងដោយមិនចាំបាច់ទាល់តែមានទ្រព្យសម្បត្តិច្រើនក៏យើងអាចធ្វើអ្នកមានបានតាមផ្លូវចិត្តរបស់យើងជាមួយមនុស្សជុំវិញខ្លួនយើងដែលយើងស្អប់ដែលយើងទាស់យើងដោះស្រាយក្នុងចិត្តរបស់យើងកាលណាបើយើងគិតល្អទៅជាមួយគាត់ហើយមានមេត្តាមនុស្សម្នាក់ម្នាក់ប្រាថ្នាសុខសូមឲ្យគាត់បានសុខទៅចុះយើងគិតល្អជាមួយអ្នកដទៃគឺគិតល្អឲ្យខ្លួនឯងហ្នឹងហើយយើងទៅបៀតបៀនអីខ្លួនឯងចឹងដូច្នេះអត់មានអ្វីមួយដែលយើងដោះស្រាយមិនបានទេដោយសារមានធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងដែលព្រះអង្គទ្រង់ត្រាច់រង្កត់ទៅ45ព្រះវស្សាដើម្បីទូមានព្រានបដៅសត្វលោកដើម្បីឲ្យសត្វលោកនឹងមានបញ្ញាដោះស្រាយបញ្ហាជីវិតខ្លួនឯងអញ្ចឹងសូមអនុមោទនីនឹងម៉ោង 10:20 នាទីទៀតប៉ុណ្ណឹងទេណាដល់ពេលវេលាប្រកែកញ៉ាំខាន់អីលោកឬក៏បន្តិចទៀតមានសំណួរមានសំណួរជើងសួរទៀតណាមានសំណួរបាទទី1គឺអ្នកស្រីជាសុខាអញ្ចឹងសូមអញ្ជើញខ្ញុំចង់ឃើញរូបបាទសូមអញ្ជើញសូមអញ្ជើញឡើងខាងត្រង់ឈរអីមកបាទម្ចាស់សនួរហ្នឹងអ្នកស្រីជាសុខាឃើញទេមានទេអត់មានអត់មានទេទៅទៅបាទជាសុខាជាស្បាញ់អមរដល់ជាសុខាអញ្ចឹងជាសុខាគាត់បាទជាសុខាជាសុខាអោជាសភាទេអសភាខានខុសគ្នាថាកូនកកុំជូនណាបាទនាងខ្ញុំឈ្មោះជាសភាអញ្ចឹងសូមសួរមកលោកគ្រូធម្មាចារ្យមាន2សំណួរដូចតទៅនេះទី1ពីរឿងធ្វើបុណ្យកឋិនអ្នកដែលមានវ័យក្មេងមិនអាចធ្វើជាអ្នកផ្ដើមបុណ្យបានឡើយបាទទី2ណាអានឹងគេហៅថាខ្លាចបន់ទៅណាណាខ្លាចបន់ហើយអ្វីដែលត្រូវខ្លាចនោះអត់ខ្លាចទេអ្វីដែលមិនត្រូវខ្លាចបែរទៅជាខ្លាចអ្វីដែលត្រូវខ្លាចគឺបាបអាបាបដែលមិនធ្វើបុណ្យហ្នឹងអាបាបដោយប្រការផ្សេងផ្សេងលោភៈទោសៈមោហៈសេចក្តីកំណាញ់សេចក្តីច្នៃនេះដែលត្រូវខ្លាចហើយអត់មាននិយាយនាំគ្នាឲ្យខ្លាចបាបទៅនិយាយនាំគ្នាឲ្យខ្លាចបុណ្យណាដូច្នេះយើងកុំគិតថាបុណ្យកឋិននឹងស្អីណាណៃភ្នំមកកត់លើអីនោះណាមសេចក្តីល្អរបស់យើងកើតឡើងហើយយើងទៅខ្លាចសេចក្តីល្អរបស់ខ្លួនឯងដែរដីល្អណាចឹងណាហើយក្រន់តែទូលត្រៃយើងខ្លាចហើយចុះបើលោកពាក្យស្បង់ចំពោះមកអាយុលោកហើយហើយលោកមានមកថ្វាយអង្គមយើងឯណាយើងតើថ្វាយអង្គមលោកណាមានទៅចង្រៃអីដោយសារត្រួតត្រងសម្ពុតការសាវកណាដូច្នេះយើងមិនបានបួស
យើងបានទូលនៅត្រៃចីវរដែលព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ប្រើប្រាស់ព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធយើងជ្រះថ្លាសប្បាយរីករាយក្នុងចិត្តជាបុណ្យកុសលរបស់យើងទៀតណាខ្ញុំនិយាយត្រឹមតែបុណ្យកឋិនបុណ្យដល់ថ្នាក់សោតាបត្តិផលឧបាសិកាវិសាខាបានតាំងពីអាយុ7ឆ្នាំទៀតហើយគាត់នៅអាយុរហូតដល់ទៅ120ហើយទ្រព្យសម្បត្តិរបស់គាត់នឹងច្រើនសម្បើមែនទែនទៀតឆ្លាប់ស្ដាប់រឿងនាងវិសាខាជ្រាបហ្នឹងបុណ្យគាត់ធំជាងធ្វើកឋិនណាបុណ្យសោតាបត្តិផលណាដូច្នេះអត់មានបុណ្យអីដែលសម្រាប់ឲ្យយើងខ្លាចទេបុណ្យមិនបានបៀតបៀនយើងក្នុងរឿងអីមួយទៀតអត់ទេបើថាបុណ្យនឹងវាច្រើនពេកណាត្រូវលាចាកលោកនេះទៅព្រោះនៅក្នុងលោកនេះវាលំបាកលំបិនដើម្បីរស់ទទួលទានដើម្បីឈឺមានបញ្ហាអីអីយ៉ាងណាបើត្រូវអស់ជីវិតទៅក៏ទៅកាន់ទេវលោកដែរតែរឿងនេះវាមិនអាចថាឲ្យតែបន់ច្រើនគឺត្រូវតែងាប់មិនមែនអញ្ចឹងទេណារឿងស្លាប់វាមានហេតុដោយឡែកផ្សេងដែលសម្រាប់ឲ្យស្លាប់ដូចជាចង្គៀងដែលវាត្រូវរលត់ដោយសារអស់ប្រេងហ្នឹងគឺដូចជីវិតយើងត្រូវស្លាប់ដោយសារអស់បន់អស់បន់ទេដែលស្លាប់ណាមិនមែនធ្វើបន់ច្រើនស្លាប់ទេវាអស់បន់ដែលសម្រាប់ឲ្យយើងរស់មួយទៅហើយមួយទៀតដូចចង្គៀងអស់ពិឆេះអានឹងគឺអស់អាយុជីវិតយើង7 80ហ្នឹងវាត្រូវអស់ទៅស្លាប់ទៅហើយមួយទៀតគឺថាបាបកម្មឬក៏ឧបិឆេតកកម្មដតីណាចូលមកកាត់ផ្ដាច់នឹងស្លាប់ទៅរឿងស្លាប់ទៅអញ្ចឹងទេវាអត់មែនបន់នាំឲ្យស្លាប់ទេបន់នាំឲ្យបាននៅសេចក្តីសុខដូចជាយើងមានចេតនាប្រគេនត្រៃចីវរដល់ព្រះភិក្ខុសង្ឃអញ្ចឹងគឺយើងឲ្យវណ្ណៈពួរសម្បល់ដល់ព្រះភិក្ខុសង្ឃទាំងព្រះភិក្ខុសង្ឃបានពួរសម្បល់ត្រួតត្រងទៅស្អាតទៅចេតនារបស់យើងនឹងជាពូជនៃពួរសម្បល់ហេតុដែលនាំឲ្យមានរូបស្អាតមាន